្រជាមិត្តជាទីមេត្រីអ៊ុយក្រែនរំដោះបានតំបន់ជាង40ទៀតប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានសង្កត់ធ្ងន់ថាយោធារបស់លោកកំពុងព្យាយាមដណ្ដើមយកទឹកដីពីប្រទេសរុស្ស៊ីវិញនៅក្នុងតំបន់ Kherson ភាគខាងត្បូងនិងកន្លែងផ្សេងទៀតលោក Zelensky បាននិយាយនៅក្នុងសារវីដេអូថ្មីបំផុតកាលពីថ្ងៃប្រហោះទី10ខែវិច្ឆិកាថាថ្ងៃនេះយើងមានដំណឹងល្អពីភាគខាងត្បូងតំបន់ចំនួន41ត្រូវបានរំដោះស្របពេលជាមួយគ្នានោះរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនលោក Alexey Ryzhniko បានប្រាប់ Reuters ថាទាហានរុស្ស៊ីជាច្រើនអ្នកបានចាប់ដើមដកថយចេញពីផ្នែកខាងលិចនៃទន្លេ Dnipro រួមទាំងតំបន់ Kherson ផងដែរទោះបីជាយ៉ាងណាក៏ដោយលោក Ryzhniko និយាយថានៅតែមានយោធាប្រហែល40000នាក់ស្ថិតនៅក្នុងតំបន់ Kherson ហើយពួកគេក៏ត្រូវបានគេឃើញនៅត្រើយខាងលិចនៃទន្លេ Dnipro ផងដែរគូបញ្ជាក់ថាវាមិនងាយស្រួលទេក្នុងការដកទ័ពទាំងនេះចេញពីតំបន់ Kherson ក្នុងរយៈពេលត្រឹមតែ1ថ្ងៃឬ2ថ្ងៃយ៉ាងហោចណាស់ក៏ត្រូវការពេល1សប្តាហ៍ដែរប្រជាមិត្តជាទីមេត្រីងាកមកមើលលោក Biden ឯណេះវិញលោក Joe Biden ថាជម្លោះអ៊ុយក្រែនគ្មានទីបញ្ចប់ឡើយបើរុស្ស៊ីមិនដកទ័ពចេញប្រធានាធិបតីអាមេរិកលោក Joe Biden បានប្រាប់នាយកសារព័ត៌មាននៅសេចក្តីវិមានថាជម្លោះរវាងរុស្ស៊ីនិងអ៊ុយក្រែននឹងមិនត្រូវបានដោះស្រាយនិងគ្មានទីបញ្ចប់នោះទេដរាបណាលោក Vladimir Putin មិនព្រមដកទ័ពចេញពីអ៊ុយក្រែនការថ្លែងបែបនេះរបស់ប្រធានាធិបតី Joe Biden ធ្វើឡើងបន្ទាប់ពីការដកទ័ពរុស្ស៊ីចេញពីទឹកដីអ៊ុយក្រែននៅច្រាំងទន្លេ Dnipro ចំពោះលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky វិញនៅតែប្រកាន់ចំហលើជំរើសមិនចូលរួមតក់ចរចានៃការដោះស្រាយជាមួយក្រុងមូស្គូតាមបែបនយោបាយឡើយដរាបណាលោក Putin នៅតែជាប្រធានាធិបតីរុស្ស៊ីដោយឡែកលោក Putin ក៏ធ្លាប់ថ្លែងបើកឱកាសជាច្រើនផងដែរសម្រាប់ការចរចាសន្តិភាពជាមួយអ៊ុយក្រែនហើយថែមទាំងឲ្យអាមេរិកគួរតែលើកទឹកចិត្តអ៊ុយក្រែនសម្រាប់ការចូលរួមក្នុងការចរចាស្វែងរកដំណោះស្រាយដ៏ប្រសើរមួយប្រជាមិត្តជាទីមេត្រីអាមេរិកផ្តល់ជំនួយយោធា400លានដុល្លារបន្ថែមទៀតដល់អ៊ុយក្រែនរដ្ឋបាលប្រធានាធិបតី Joe Biden បានប្រកាសផ្តល់ជំនួយយោធា400លានដុល្លារបន្ថែមទៀតដល់អ៊ុយក្រែនសម្រាប់ទប់ទល់ជាមួយរុស្ស៊ីជំនួយដែលផ្តល់ឲ្យអ៊ុយក្រែនរួមមានប្រព័ន្ធការពារ Danagash Avenger ចំនួន4គ្រឿងកាំជ្រួចមីស៊ីលសម្រាប់ប្រព័ន្ធការពារ Danagash AAWK និងគ្រាប់រំសេវបន្ថែមសម្រាប់ប្រព័ន្ធបាញ់កំភ្លើងធំចល័តខ្ពស់ HIMARS ជាដើមក្រសួងការពារជាតិអាមេរិកនិយាយថាតាមរយៈការផ្តល់ជំនួយយោធានេះពិតជាសំខាន់ណាស់សម្រាប់អ៊ុយក្រែនដើម្បីទប់ទល់ការវាយប្រហារតាមផ្លូវអាកាសដោយឥតឈប់ឈរនិងខូខើពីសំណាក់រុស្ស៊ីគួរឲ្យដឹងថាអាមេរិកបានផ្តល់ជំនួយសន្តិសុខជាង 18.6 លានដុល្លារហើយដល់អ៊ុយក្រែនចាប់តាំងពីការផ្ទុះសង្គ្រាមលុកលុយរបស់រុស្ស៊ីនៅក្នុងខែកុម្ភៈឆ្នាំ2022នេះប្រជាមិត្តជាទីមេត្រីទទួលទៅនឹងព័ត៌មានអន្តរជាតិនេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសកញ្ញាមានពាក្យពេចន៍លើសលួសខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតជួបគ្នានៅពេលក្រោយសូមអរគុណនិងសូមជម្រាបលា